សូមប្រកាសព័ត៌មានបន្ទាន់ជម្រាបជូនដល់បងប្អូនកម្ពុជាទូទាំងផ្ទៃប្រទេសឲ្យបានជ្រាបកាន់តែច្បាស់ថាដោយទទួលបានការគាំទ្រនិងជួយជីវភាពទានមួយចំនួនបន្ថែមទៀតយើងខ្ញុំបានបន្ថែមការហ្វ្រីពីកន្លះខែរហូតដល់3សប្តាហ៍ដោយមិនគិតថ្លៃការថែមជូនកាន់តែច្រើនលើសលប់ដោយមិនគិតថ្លៃនេះដោយក្នុងនោះបងប្អូនមានឱកាសបន្ថែមពីលើលើសខែមុនៗគឺគោលដៅដើម្បីបំរើវិស័យសុខភាពប្រជាពលរដ្ឋកម្ពុជាលើកកម្ពស់សុខភាពដោយប្រើអាហារបំពន់ធម្មជាតិប្រចាំថ្ងៃនិងប្រចាំខែហើយសូមអំពាវនាវដល់បងប្អូនទាំងអស់ក្នុងនៅក្រៅប្រទេសមេត្តាចូលជាវិភាគទានតែក្តីច្រើនក្តីតាមកម្លាំងសទ្ធាជ្រះថ្លារបស់បងប្អូនខ្ញុំសូមជម្រាបថាការផ្សព្វផ្សាយពាណិជ្ជកម្មដោយមានក្រមសីលធម៌នាំមកនូវភាពថ្លៃថ្នូរក្រុមហ៊ុនអាហារបំពន់ជិត100ក្រុមហ៊ុនផ្សេងៗទៀតគេធ្វើការផ្សព្វផ្សាយល្អប្រសើររបស់គេដោយគេមិនវាយប្រហារអ្នកដទៃនោះទើបជាបុគ្គលដែលមានគុណថ្លៃថ្នូរមិនមែនអួតរបស់ខ្លួនឯងមកវាយបង្អាប់អ្នកដទៃនោះទេខ្ញុំខិតខំធ្វើបុណ្យព្រោះថាសង្កេតឃើញបងប្អូនកម្ពុជាលោកជួបការខ្វះខាតពិតមែនគឺអ្នកខ្លះរោគតែសុហុយជិះតាក់ស៊ីមកបើកផលិតផលហ្វ្រីក៏គ្មានផងរាល់ពាក្យវាយប្រហារដោយផ្ទាល់ក្តីការវាយប្រហារនៅក្នុងនៃចេតនាមិនល្អដើម្បីបង្ខូចកេរ្តិ៍ឈ្មោះអង្គការអង្គការសូមថ្លែងអំណរគុណដល់ប្រធានក្រុមហ៊ុនអាហារបំពន់នានាដែលមិនផ្សាយមូលបង្កាញ់បំផិតបំភ័យដល់ប្រជាពលរដ្ឋក្នុងនោះយើងសង្កេតឃើញមានតែ2 3តែប៉ុណ្ណោះតែងតែផ្សព្វផ្សាយបំភ្លឺការពិនខ្វះក្រមសីលធម៌ក្នុងការផ្សាយព័ត៌មាននិយាយបន្តបង្អាត់ផលិតផលអង្គការយើងខ្ញុំនិងក្រុមហ៊ុនដទៃទៀតមិនដល់ក្រុមហ៊ុនរបស់ខ្លួនគួរតែបញ្ឈប់ទង្វើបែបនេះតទៅទៀតទៅដើម្បីកុំឲ្យប្រជាពលរដ្ឋអស់លុយអស់កាក់និងលក់គោក្របីដើម្បីយកលុយទៅទិញអស់លុយរាប់ពាន់ដុល្លារហើយខកចិត្តរត់មករកអង្គការយើងខ្ញុំឲ្យជួយយើងខ្ញុំបានបន្ថែមការហ្វ្រីពីកន្លះខែរហូតដល់3សប្តាហ៍ដោយមិនគិតថ្លៃជាប្រចាំខែទឹករ៉ែសម្រាប់ហូបនិងដាំស្លមួយគ្រួសារគឺពេញមួយខែហើយសេវាកម្មម៉ាស្សាព្យាបាលប្រព័ន្ធប្រសាទគឺផ្ដល់ជូនពេញមួយខែដោយមិនគិតថ្លៃដើម្បីទ្រទ្រង់ជីវភាពអង្គការដែលជារបស់ប្រជាពលរដ្ឋកម្ពុជាជាដំបូលផ្ទះសម្រាប់យើងជ្រកកោនតាំងនៅយ៉ាងធំធេងក្រាលនៅទឹកចិត្តមនុស្សធម៌គ្មានព្រំដែនអ្វីអ្វីគ្រប់យ៉ាងគឺធ្វើដំណើរទៅមុខរហូតមិនចុះចាញ់មិនបោះបង់គោលដៅជាដាច់ខាតទោះបីជាការសាងបុណ្យទានការជួយសង្គមការផ្តល់អាហារបំពន់មិនគិតប្រាក់យើងខ្ញុំបានបន្ថែមការហ្វ្រីពីកន្លះខែរហូតដល់3សប្តាហ៍ដោយមិនគិតថ្លៃជាប្រចាំខែសូមរស់រានឡើងគិតគូរពីរឿងសុខភាពត្រូវនឹកឃើញដល់អង្គការអាហារបំពន់មនុស្សធម៌ជប៉ុនអូស្ត្រាលីមុនគេបងអស់អង្គការអាហារបំពន់មនុស្សធម៌ជប៉ុនអូស្ត្រាលីបាននាំចូលបន្ថែមនៅក្រេម៉ាសាព្យាបាលប្រព័ន្ធប្រសាទសម្រាប់ជំងឺទូទៅសូមជួយផ្សព្វផ្សាយដំណឹងនេះទៅកាន់មិត្តភ័ក្តិបងប្អូនសាច់ញាតិឲ្យបានដឹងដំណឹងដ៏ល្អនេះតាមរយៈការមកដល់លើកដំបូងបំផុតនៅអង្គការមនុស្សធម៌អាហារបំពន់ជប៉ុនអូស្ត្រាលីមកជួយសុខភាពប្រជាជនកម្ពុជាហើយបញ្ជាក់ថាយើងមានការិយាល័យតែមួយគត់គឺអាស័យដ្ឋានផ្ទះលេខ 5Z ភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យជិតផ្សារទំនើបស្ទឹងមានជ័យថ្មី Hotline បម្រើប្រជាជន24ម៉ោង088 25ដើម51 097ការ៉េ4 641 095និង086ការ៉េ3 26 095និង086ការ៉េ2 57 078និង093ការ៉េ8 32តាក់ទងព័ត៌មានមកប្រធានអង្គការផ្ទាល់លេខទូរស័ព្ទ095និង069ការ៉េ3 75